ស <Sess> ួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់ជួបគ្នាម្ដងទៀតហើយជាមួយខ្ញុំបាទរំដួលមកវិញថ្ងៃនេះផងដែរខ្ញុំបាទនឹងលើកយករឿងថ្មីមួយទៀតមកធ្វើការស្រាវជ្រាវជូនបងប្អូនទស្សនាបន្តទៀតហើយបាទចង់នឹងថាតាមដំណើរសាច់រឿងមួយនេះតើជាយ៉ាងណានោះយើងនឹងចូលទៅទស្សនាអ្នកទាំងអស់គ្នាតាមម្ដងទៅបាទ ចាប់បានម្នាក់សាច់រឿងរបស់យើងមੌនេះគឺបានបញ្ឆោតពីនារីដែលជាអ្នកតោប៉ូលីក៏បានបញ្ជូននាងមកកាន់តំបន់វាខ្សាច់ដ៏ធំមួយអញ្ចឹងមានន័យថាអ្នកតោទាំងងអស់ត្រូវខាំងប៉ូលីនឹងបញ្ជូនឲ្យមករស់នៅក្នុងតំបន់វាខ្សាច់នេះទាំងងអស់បាទនារីម្នាក់ហ្នឹងនាងហ្នឹងក៏មានឈ្មោះថាអូលីនបន្ទាប់ពីដើរនៅលើវាខ្សាច់អស់ពេលជាយូរមកនាងហ្នឹងក៏បានខិញឡានដកចាស់មួយដែលត្រូវបានគេຕົកចោលអូលីនក៏បានចូលទៅខាងក្នុងឡាននោះនាងហ្នឹងក៏បានត្រុកគេចមើលមុខមួយមួតលាបក្រៅបិញ្ចឹងទៅស្បតែនៅពេលនោះក៏មានមនុស្សចំនួន២នាក់កំពុងតែជិះម៉ូតូសំដៅមកកាន់កន្លែងរបស់នាងផងដែរព្រោះតែអ្នកទាំង២នាក់ ពួកគេមិនមែនគឺជាមនុស្សឡអឡើយចុងក្រោយអូលីននឹងក៏ត្រូវបានពួកគេចាប់ខ្លួននាងបានសម្រេចទៅបានបន្តមកទៀតដល់ឡើយនេះយាននឹងក៏បានឃើញថាអូលីននេះគឺត្រូវបានពួកគេចាប់នាងយំមកដាក់ចង្វាក់ពេលដែលនាងដឹងខ្លួនឡើងវិញអូលីននឹងក៏បានជៀមស្ដែងពេញនឹងអញ្ចឹងទៅស្រាប់តែមាននារីម្នាក់ក៏បានយកថ្នាំមកចាក់ទៅលើអូលីនបន្តទៅទៀតនាងនឹងក៏បានយករណាមកអាកាត់ដៃកាត់ជើងរបស់អូលីនយកទៅចំអិនធ្វើជាអាហារតាមប្រតិទិនក្រុមមួយនេះគឺជាក្រុមដែលស៊ីសាច់មនុស្ស ពេលនឹងស៊ីសាច់មនុស្សសមមតដោយសារធាតុប្រូតេអ៊ីនចំណែកតែអូលីននេះវិញវានេះគឺត្រូវបានពួកគេដាក់ច្បាប់ຕົបចោលព្រមដូចជាសារធាតុអញ្ចឹងណាហើយមនុស្សដែលពួកគេយកមកសម្លាប់មកធ្វើជាអាហារនឹងមិនមែនមានតែអូលីនប៉ុណ្ណោះទេនិយាយទៅឲ្យតែអ្នកទុកដែលមកថ្មីថ្មីដែលលក្ខណៈលិលມັນដឹងអីនឹងគឺត្រូវពួកគេចាប់យកមកសម្លាប់មកធ្វើជាអាហារឲ្យបាទបន្ទាប់មកទៀតនៅពេលព្រឹកឡើងដោយសារតែរូបយ៉ាងកាយរបស់អូលីនក៏ហ្វក់ខ្លាំងពេកស្រាប់តែនារីម្នាក់នោះក៏បានមកដោះច្បាប់អូលីននឹងបានច ឆ្លៀតឱកាសនោះស្រាប់តែអូលីនក៏បានជិះយាមយត់ដាយយមលាក់ຕົកនៅខាងក្រោមភ្នំត្បូងនាងបន្តបន្ទាប់ទៀតនៅពេលដែលនារីម្នាក់នេះកំពុងតែយត់ទឹកជូតសម្អាតខ្លួនប្រាណរបស់អូលីនស្រាប់តែអូលីនក៏បានយត់ដែកនោះចេញមកវាប្រហាសំឡាប់នារីម្នាក់នេះស្លាប់អត់បងជីវិតទៅបន្តបន្ទាប់ទៀតនាងនេះក៏បានជិះយាមវាចេញដើម្បីរត់គេចខ្លួនចុងក្រោយនាងនេះក៏បានឃើញស្គីមួយអូលីននោះក៏បានយកស្គីនោះមកជិះពីលើនិងបានជិះយាមយកដាយមួយខាងនិងជិះមួយខាងរបស់នាងនោះធាក់ជាមួយនឹងដីនោះទីបំផុតនាងនេះក៏អាចគេចខ្លួនចេញពីជំរ បានតងទៀតយើនឹងក៏បានគេខាមេនឹងកដៅខ្លាំងមែនតើជាពិសេសក៏មានសត្វខ្មាតពងវានឹងបំរុងនឹងຫາមកចាក់អូលីនផងដែរប៉ុន្តែសម្ណាំងល្អក៏មានបរោះវេចំណាស់ម្នាក់ក៏បានចេញមកជួយនាងតាំងពេលពលាទៅបរោះម្នាក់នឹងគាត់នឹងគឺមានឈ្មោះថាハルメតគាត់នឹងក៏បាននួបកញ្ញាអូលីនមកកាន់តំបន់មួយទៀតដែលមានឈ្មោះថាខាន់フォនតំបន់មួយនឹងអ្នកទូរន់នៅប្រកបដោយសន្តិភាពมันមានការកាប់សម្លាប់ហូបសាច់មនុស្សឡើយបន្ទាប់ពីកញ្ញាអូលីនមកដល់រួចរាល់ហើយលោកハルメតនឹងក៏បានចាក់ចេញទៅវិញ អូលីននេះក៏បានពាក់ជើងសុបតិនិមិត្តសម្រាប់ដាវផងដែរគាត់លើកមើលក្រុមអ្នកតោសីសាច់មនុស្សឱ្យនេះវិញបង្រំរម្នាក់នេះរូបគេនេះគឺមានឈ្មោះថា Robert គាត់នេះគឺកំពុងតែគូររូបឱ្យកូនស្រីរបស់ខ្លួននេះនេះគឺមានឈ្មោះថា Stella និយាយទៅទឹកដីរបស់លោក Robert ក្នុងការគូររូបពូកែខ្លាំងមែនទែនគាត់គូរដោយសឹងតែ100%តែម្ដងបន្ទាប់ពីគូររូបគំនូរកូនស្រីរបស់ខ្លួនរួចរាល់ហើយ Robert ក៏បានដាក់ចេញមកខាងក្រៅមកជួបជាមួយនឹងនារីម្នាក់ទៀតនារីម្នាក់ហ្នឹងក៏បាននិយាយសុំបង្វគុំសម្រាប់នាងអីបណៃក្នុងការ Robert នៅតែសម្រាប់នាងតណែលហើយគាត់ក៏បានយកសាច់ បងនាងមកចំអិនមកធ្វើជាអាហារហូបជាមួយនឹងគ្រូសារបស់ខ្លួនទៅគ្រៀមនោះស្រាប់តែនារីម្នាក់ដែលមានឈ្មោះថាម៉ារីក៏បាននិយាយទៅកាន់រូបឺតថានាងនេះគឺចាប់ដ ाम មានអារម្មណ៍ថាធុញជាមួយនឹងការញ៉ាំសាច់មនុស្សហើយបាទពីពណ៌តែថ្ងៃណាក៏ពួកគេញ៉ាំសាច់មនុស្សរហូតលុបលាថ្ងៃផ្សេងឡើងនិយាយនាងក៏បានគិញថាម៉ារីជាមួយនឹងស្ទេឡាពួកគេទាំងពីរនាក់ក៏បាននាំគ្នាទៅកាន់កន្លែងចាក់សម្បារដើម្បីទៅស្វែងរករបបផ្សេងៗដែលអាចយកមកປັບປ rost បានហ៎ចំណែកឯរូបឺត បានខេងកញ្ចក់មួយនេះនឹងក៏បានឡើងទីយកកញ្ចក់នោះទៅស្រាប់តែមិនប្រយ័តក៏បានធ្វើឲ្យនាងមានរបົບជើងទៅបាទម៉ារីនេះក៏បានស្រែកជួយចាប់ជាខ្លាំងស្រាប់ពីនោះយើនេះក៏បានឃើញខាអូលីនក៏បានដើរចេញពីតំបន់ខនហ្វតនឹងផងដែរអូលីននេះក៏បានដើរនៅលើដីខ្សាច់ជាមួយនឹងកំភ្លឹងខ្លៃមួយដើមភ្លាមនោះស្រាប់តែនាងនេះក៏បានខេងសัตว์ខ្មាតកំពុងតែហើនៅលើ மே តអូលីននេះក៏បានបាញ់សំឡាប់សัตว์ខ្មាតមួយក្បាលនោះទៅបន្តទៀតនាងនេះក៏បានខេងស្តេឡ ព្រួយម៉ារីចាប់ដើមមានអារម្មណ៍ថាភ័យហើយបាទអូលីនក៏បានស៊ូនាំទៅកាន់ម៉ារីថាតាមកពីក្រុមមួយណាអញ្ចឹងទៅម៉ារីហ្នឹងក៏បានជីយឹមនិយាយកុហកលាក់បាំងសមាសភាពខ្លួនឯងមិនឲ្យអូលីនដឹងទេថានេះនឹងមកពីក្រុមតៃស៊ីសាច់មនុស្សឡើយផ្ដាច់ចំក្រោយអូលីននៅតែដឹងតដែលដោយសារតែអូលីនមានភ្លឹងកំហឹងខឹងជាមួយក្រុមមួយនេះដែលបានកាត់ដៃកាត់ជើងរបស់ខ្លួនយល់ទៅស៊ីបែបនេះចំក្រោយងារនេះក៏បានបាញ់សំឡាប់ម៉ារីហ្នឹងឲ្យស្លាប់អាបងជីវិតទៅបន្ទាប់ទៀតងារនេះក มันចេះគិតអីទេនាងមិនមានកំហុសអ្វីឡើយគណៈពេលដែលពុកក َيْ ក៏ពឹងអាចដើរទៅកាន់តំបន់ comfort វិញនឹងស្រាប់តែលោក Hai <laughs> Men ទីអ្នកដែលជួយជីវិតនាងកាលទីអនុស្សមុនក៏បានប្រើកែវយឹតឆ្លោះមើលឃើញផងដែរបន្ទាប់ទៀតដល់សារតែរងចាំយู่មិនបានឃើញកូនត្រឡប់មបបដៃស្រាប់តែរូបិទ្ធក៏បានសម្ដែងចិត្តបើកម៉ូតូចេញទៅរកនោខ្លួនឯងទៅនិយាយអំពី Stella នេះវិញនៅពេលដែលអូលីនបាននាំនាងមកដល់ទឹកដី comfort ហើយនឹងនាងក៏បានចេញស័ព្ទសំសាយមកឲ្យ Stella ផងដែរមើលទៅ Stella អលានិកក៏បានស្វាយរុលឃើញសាកសពរបស់ម៉ារីដែលមានសត្វខ្មៅកំពុងតែជឹកស៊ីសាកសពប on ៀងផងដែរក៏បានធ្វើឲ្យលោករ៉ូបឺតចាប់បានមានការប្រយុទ្ធប្រាំជាខ្លាំងចំពោះកូនស្រីរបស់ខ្លួនព្រៀបនោះស្រាប់តែគាត់ក៏បានសម្លឹងឃើញលោកហាមេតកំពុងតែកាយសម្រាមនៅទីនោះផងដែររូបបែនក៏បានបញ្ឆាងរូបថតរបស់ស្តេឡាចូលរួមទៅកាន់ហាមេតថាតើមិនបានឃើញខ្មែងខ្មែងស្រីម្នាក់នេះដែរឬទេចំណែកឯលោកហាមេតមិនបាននិយាយតបវិញឡើយដោយសារតែគាត់ឃើញរូបគំនូនិងលោករ៉ូបឺតគូបានស្អាតយ៉ាងនេះគាត់ក៏ចាំឲ្យលោករ៉ូបឺតគូរកខ្លួនឯងចេញមកទឹកគាត់នឹងយល់ព្រមនិយាយប្រា ដោយសារតែគ្នាជម្រើរ៉ូបឺតក៏បានចូលប្រមគូរូបគំនូឲ្យលោកហាមេតទៅបាទបន្ទាប់ពីគូរូបរបស់គាត់រៀបរលហើយលោកហាមេតក៏បានសរសេរប្រាប់ឲ្យលោករ៉ូបឺតទៅរស្ទេឡានៅក្នុងតំបន់ទឹកដី Comfort ទៅបន្ទាប់ពីទទួលបានដំណឹងបែបនេះហើយរ៉ូបឺតក៏បានប្រញាប់ប្រញាល់ទៅរកកូនស្រីរបស់ខ្លួនឯងបន្តទៀតទៅបាទបន្ទាប់មកទៀតគាត់ក៏បានឃើញថាសកម្មលភៀបរបៀងពួកកេតទៅពីរអ្នកឯនេះវិញក៏ចាប់ដើមមានទឹកល្អប្រសារជាមួយគ្នាផងដែរហើយនៅពេលយប់មួយស្រាប់តែនៅក្នុងតំបន់ Comfort ហ្នឹងក៏មានការជួបជុំកម្មវិធីជប់លៀងរួមលោកអ៊ីចឹងទៅអ្នកដែលជ냅ជួបជុំកម្មវិធី នេះឡើងមានឈ្មោះថា ட் ្រីមគឺជាអ្នកដែលមានអំណាចជាងគេនៅក្នុងតំបន់មួយនេះចិញ្ចិស័យគាត់ក៏បានចែកឆ្នាំកវីទៅដល់អ្នកទូតទាំងអស់ហ្វ្រីតែម្ដងដើម្បីឲ្យកាន់តែស្របាយនៅក្នុងក្រុមការពិធីជុំលីងរបស់ខ្លួននឹងចំណែកឯអូលីនក៏បាននាំសេឡាទៅចូលរួមផងដែរបន្ទាប់មកទៀតស្រាប់តែតុនសាយនៅក្នុងដៃរបស់ស្តេឡាក៏បានរួយតែឡាអ្នកក៏បានជាយានស្វែងរកចាប់ខ្សែរបស់ខ្លួនអាយវិញចាប់តែលោក ட் ្រីមនោះក៏បានចាប់តុនសាយរបស់នាងបានហ៎បន្ទាប់ពីចាប់បានតុនសាយរបស់ស្តេឡាបានដូចនេះ ட் ្រីមនោះក៏ដូចជាមីននីសាយជាមួយស្តេឡាជាខ្លាំងគាត់ក៏បានសម្ដែងចិត្តនោម ពេលណាទៅនៅក្នុងផ្ទះរបស់ខ្លួនទៅចំណែកឯអូលីននេះវិញបន្តពីបានដឹងថាបានសេឡាបែបនេះនេះទៅក៏បានជាយាមស្្វាយរອບផងដែរព្រោះតែរមិនឃើញឡើយនេះទៅក៏បានដាច់ចេញមកខန်းក្រៅព្រមដែររបស់ទឹកដី Comfort មើលមេកមើលផ្កាយតាមម្នាក់ឯងទៅបន្តទៀតនៅពេលពេលឡើងនៅពេលដែលភាក់ដឹងខ្លួនឡើងវិញស្រាប់តែលោក Robert ក៏បានបង្ហាញខ្លួនចេញមកគាត់នេះក៏បានស៊ូនោមទៅកាន់អូលីនថាតើតាមិនបានខឹងក្ដីស្រីដូចនៅក្នុងរូបមួយនេះដែរឬទេចំណែកឯអូលីនក៏ចាប់ដើ Robert ក៏បានដាក់លក្ខខណ្ឌទៅកាន់កញ្ញាអូលីនឲ្យជួយស្វែងរកកូនស្រីរបស់ខ្លួននៅក្នុងទឹកដី Comfort បើមិនជាមិនយល់ព្រមទេគាត់នឹងសម្លាប់នាងចៅអញ្ចឹងទៅអូលីននឹងក៏បានយល់ព្រមទៅបាទគ្រៀបនោះស្រាប់តែមានបរិភោគម្នាក់ផ្សេងមួយទៀតក៏បានជាម្តោសម្ដៅត្រពួកគេទាំងពីរនាក់នឹងពួកគេនឹងក៏បានយកប្រេងសាំងមកធ្វើកាក់ដោះដូរជាមួយនឹងកញ្ញាអូលីនគឺពួកគេនឹងចង់បានមនុស្សស្រីអញ្ចឹងទៅហើយយើងដឹងថានៅនៅអាវាខ្សាច់បែបនេះប្រេងសាំងនឹងវាពិតជាមានតម្លៃខ្លាំងណាស់បាទបរិភោគម្នាក់នឹងក ថារូបគេម៉ូនីគឺក្នុងកោបបំណងសន្តិភាពមិនចង់បង្កចំនួនអវ័យឡើយចុងក្រោយរ៉ូបឺតក៏បានយល់ព្រមទៅបាទបណ្ដាញអ្នកនរគ្នានេះនឹងគ្រាន់តែជាល្បិចរបស់លោកបណ្ណោះទីបំផតគេនេះក៏បានយកកំបិតគប់វាប្រហារទឹកបានសម្លាប់បរិមអ្នកនេះស្លាប់បាត់បង់ជីវិតទៅជាវិស័យគេនេះក៏បានយកសាច់បរិមអ្នកនោះទៅជាមួយផងដែរដើម្បីទុកធ្វើជាអាហាររបស់ខ្លួនนาะបន្ទោមុខរ៉ូបឺតក៏បានយកម៉ូតូរបស់បរិមអ្នកនឹងជិះជាមួយនឹងអូលីងដើម្បីទៅស្វែងរកកូនស្នេហ៍របស់ខ្លួនបន្តទៀតទៅបាទលោកវិល ភាពសាសនាជាមួយគ្នាពេលនោះអូលីនក៏បានសູ້ទៅកាន់លោករ៉ូបឺតថាតើមុនហេតុអ្វីបានជាលោកខ្ល ਾਇ ននិយាយទៅចូលមកកាន់រៀកសាច់បែបនេះរ៉ូបឺតក៏បានច្រាច់ថារូបគេនឹងគឺជាជនលួចគ្រត់ឆ្លងដែនខុសច្បាប់តាមពិតទៅគាត់មិនមែនគឺជាជនជាតិអាមេរិកឡើយគាត់នឹងគឺមកពីប្រទេសគុយបានៅលើទឹកដីសហរដ្ឋអាមេរិកនេះអ្វីក៏នឹងធ្វើដែរដើម្បីជិះចាប់ជីវិតរបស់ខ្លួនវិញចឹងទៅបន្ទាប់មកប៉ូលីននឹងក៏បាននិយាយប្រាប់អំពីអត្តលេខសម្គាល់ខ្លួនរបស់នាងអោះប្រាប់ទៅកាន់រ៉ូបឺត នោះនេះគេក៏បានដកយកកំបុតរបស់រ៉ូបឺតធ្វើការកំរាមទៅកាន់រ៉ូបឺតវិញអោះប៉ុន្តែលោករ៉ូបឺតມັນបានខ្លាចឡើយបាទគេនៅតែដើរចូលទៅដល់នាងអញ្ចឹងទៅចំណែកឯអូលីនក៏មិនហ៊ានចាក់លោករ៉ូបឺតផងដែររូបពេទ្យនោះស្រាប់តែមានបរិភរមអ្នកក៏បានធ្វើការបាញ់កំភ្លើងមួយគ្រាប់ចំទ្រូងរបស់លោករ៉ូបឺតបរិភរមអ្នកហ្នឹងគឺជាឃ្លីឃ្លារបស់អូលីននោះបន្ទាប់ពីបាញ់ត្រូវរ៉ូបឺតមួយគ្រាប់បែបនេះហើយបរិភរមអ្នកហ្នឹងក៏បានហៅអូលីនឲ្យឡើងជិះម៉ូតូរបស់ ក៏បានឡើងទៅលើម៉ូតូជិះចាក់ចេញទៅបាទឥឡូវនេះនេះគឺបានធ្វើដំណើរមកដល់ទឹកដីរបស់ខនស៊តវិញហើយបាទលោកពលីថ្ងៃស្អែកឡើងអូនលីនឹងក៏បានសម្ដែងចិត្តចេញទៅក្រៅម្ដងទៀតនេះនឹងក៏បានដើរទៅកាន់កន្លែងកាលពីយប់មិញហ៎ពេលនេះនេះបានទៅដល់កន្លែងនោះស្រាប់តែនាងមិនបានឃើញលោករ៉ូបឺតឡើយបន្ទាប់មកនាងក៏បានឃើញរូបកុំនូរូបភាពរបស់ស្តេឡាហ៎បន្ទាប់ពីបានរូបភាពរបស់ស្តេឡារួចរលហើយនាងនេះក៏បានសម្ដែងចិត្តថានៅស្វ័យរស្ទ បតបន់លោក Robert តើបន្តបន្ទាប់ទៀតគាត់ក៏បានដាក់អន្តៈសត្វស្មាដដល់នៅបានចាប់សត្វនោះមកចាំឥនធ្វើជាអាហារនៅបានបជប់លោក Robert ដើម្បីឲ្យលោក Robert ញ៉ាំតបាចំណែកឯ ओलिन នេះវិញនេះក៏បានយករូបគំនូររបស់ Stella នោះទៅដាវសູ່ទៅកាន់អ្នកគ្រប់គ្នាដែលនៅនៅក្នុងនឹងបាន Comfort ថាតាមមិនបានឃើញរូបក្មេងដូចនៅក្នុងរូបនេះដែរឬទេអញ្ចឹងទៅប៉ុន្តែมันមានអ្នកណាម្នាក់បានឃើញឡើយគណៈពេលនេះក៏ពងតែអង្គុយយ៉ាងអសង្ឃឹមនឹងសាប់តែចៃដន្យអីនេះក៏បានឃើញ Stella បានដាវជាមួយនឹងនារីម្នាក់ដែលជាប្រពន្ធរបស់លោក Trent នេះជាអំពីជីវិតរបស់ Stella នេះវិញនេះគឺពិតជា មានភាពសោកសៅខ្លាំងមែនទែនជាមន្តរបនៀងរកនៅលក្ខណៈថាអពីជនអ ó ហើយនាងញញឹមសពតែស្វាគតិបាទចំណែកឯលោករ៉ូប៊ឺតនេះវិញលោកនេះគឺចាប់បានមានសភាពធុស្រានឡើងវិញហើយលោកខាមិតក៏បាននាំលោករ៉ូប៊ឺតមកកាន់កន្លែងម៉ូតូរបស់គាត់វិញគាត់ក៏បានបែកផ្លូវជាមួយនឹងលោករ៉ូប៊ឺតបន្តដំណើររបស់ខ្លួនបន្តទៀតបាទបន្តទៀតអូលីនក៏បានធ្វើដំណើរមកកាន់ទីរបស់លោកត្រីមនិយាយអំពីផ្ទះរបស់លោកត្រីមលោកនេះគឺមានអ្នកបម្រើជាស្រ្តីជាច្រើននាក់គាត់ក៏បានស៊ូណោមទៅកាន់អូលីនថាថាមកទីរបស់គាត់មានគោបំណងអីអូលីនក៏បាននិយាយប្រាប់ថាខ្លួនមកនឹងគឺដើម្បីមកសុំ ការងារធ្វ so the ើជ no, so, so the like like, so, right right, ាអ្នកបម្រើដូចជាស្រ្តីដទៃទៀតអ៊ីចឹងទៅលោកត្រីមនឹងក៏បានយល់ព្រមទៅបាទបន្ទាប់មកទៀតលោកត្រីមក៏បានឲ្យអ្នកបម្រើរបស់ខ្លួននាំអូលីនទៅកាន់បន្ទប់ដេកអ ó ប ндай អ្នកនរអគ្នាស្រាប់តែអូលីនក៏បានយកកំភ្លើងរបស់ខ្លួនដែលបានដាក់ទុកនៅក្នុងស្បែកជើងស្បាត់ធម្មរបស់ខ្លួនចេញមកក្រោយមកនាងក៏បានយកកំភ្លើងមកជុំទៅកាន់អ្នកបម្រើរបស់លោកត្រីមនឹងបានធ្វើការគំរាមទៅកាន់លោកត្រីមឲ្យបង្ខំស្ទេណាមកឲ្យខ្លួនវិញមកបើមិនព្រមទេនាងនឹងបាញ់សំឡាប់នារីដែលកំពុងអពពោននេះចោលតែម្ដងដោយសារតែលោកត្រីមមិនចង់បង្ករឿងអីទេ គាត់ក៏បានលោតប្រមព័ងតេឡាទៅឲ្យអូលីនវិញទៅបានបន្ទាប់ពីបាក់ណានចាក់ចេញពីតំបន់ comfort រួចរាល់ហើយនាងក៏បានដោះលែងស្រ្តីម្នាក់នោះវិញទៅហើយនាងជាមួយនឹងអូលីនក៏បានបាក់ណានចេញទៅតែពីរនាក់ប៉ុណ្ណោះបន្ទាប់ពីបាក់ណានអស់ពេលមួយសប្ដាហ៍មកស្រាប់តែអូលីនក៏បានឃើញលោក Robert កំពុងតែជិះម៉ូតូសម្ដៅមកផងដែរតេឡាស្បាយចិត្តជាខ្លាំងនៅពេលដែលបានជួបពុករបស់ខ្លួនវិញបែបនេះតេឡានឹងក៏បានយកសັດទនសាយមកបញ្ជាប្រាប់ពុករបស់ខ្លួនផងដែរជាអ្វីគាត់ក៏បាននិយាយពីអរគុណទៅកាន់អូលីនដែលបាននាំកូនស្រីរបស់ខ្លួនត្រឡប់មកវិញចំណែក រឿងផ្សេងទៀតគាត់មិនបានប្រកាន់ឡើយចាត់ទុកថារួចគ្នាទៅចោះប៉ុន្តែអូលីនក៏បាននិយាយប្រាប់ថាខ្លួនមិនអាចធ្លាប់ទៅវិញបានឡើយបើសិនជានាងធ្លាប់ទៅវិញច្បាស់ជាមានរឿងជាមួយលោកត្រីមជាមិនខាននេះគឺក៏បានបង្ហាញអារម្មណ៍របស់ខ្លួនសារភាពស្នេហាប្រាប់ទៅកាន់លោករ៉ូបឺតចំណែកឯលោករ៉ូបឺតក៏មានចិត្តស្រឡាញ់ទៅលើអូឡ িম্প ិកផងដែរ clips នោះស្រាប់តែស្តេឡាក៏បាននិយាយប្រាប់អពុករបស់ខ្លួនថានាងនេះគឺមានអារម្មណ៍ផ្លៀនស្វាកតិខ្លាំងណាស់ពីព្រោះតែនាងកាលពីនៅក្នុងផ្ទះរបស់ល បាទចៅនឹងបានយកវាមកអាំងសាច់ចែកគ្នាញ៉ាំទៅចំណែកឯស្តេឡាញៀងញ៉ាំបណ្ដាលស្រក់ទឹកភ្នែកបណ្ដាលពីពោះតែសัตว์តន្សាយហ្នឹងគឺជាសัตว์សំណពាត់ចិត្តរបស់ខ្លួនណោះចុងក្រោយពូកីទាំង៣នាក់ក៏បានចាប់ផ្ដើមកសាងជីវិតថ្មីក្នុងជាមួយគ្នាបង្កើតជាគ្រួសារជាមួយគ្នាទៅហើយសាច់រឿងរបស់យើងកាត់បញ្ចប់តែប៉ុណ្្នឹងផងដែរអរគុណច្រើនខ្លាំងមែនទែនសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ហើយយកយ៉ាងណាដែរចំពោះសាច់រឿងមួយនេះអាចខមមិនបញ្ចេញមតិយោបល់នៅកណ្ដាលក្រោមបានក្រាបពីនេះ Bye bye.